ក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់សារជាថ្មីថាយើងទាំងអស់គ្នាបើទោះបីជាខិតនៅក្នុងដំណាក់កាលមុនរបស់ឆ្នាំបើគិតមកត្រឹមថ្ងៃនេះសល់2ខែគត់ថ្ងៃនេះ10 29ខែឧសភានិងថ្ងៃ29ខែកក្កដាគឺនៅសល់60ថ្ងៃគត់គឺនឹងថ្ងៃបោះឆ្នោតមកដល់បើទោះបីជាបកនយោបាយណាបានកើអីប៉ុណ្ណាគឺទាំងអស់គ្នាត្រូវគោរពនៅការសម្រេចចិត្តរបស់ប្រជាជនត្រូវគោរពហើយជឿជាក់ថាបណ្ដាបកនយោបាយដែលទទួលបាននៅអាសនៈឬមិនទទួលបានអាសនៈទទួលបានអាសនៈតិចឬទទួលបានអាសនៈច្រើនត្រូវគោរពនៅសេចក្តីសម្រេចរបស់ប្រជាជនតាមរយៈការបោះឆ្នោតដោយសេរីយុត្តិធម៌និងមានតម្លាភាពដែលរៀបចំដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយខ្ញុំមានជំនឿយ៉ាងថាសាគមអ៊ីស្លាមដោយមានបំណងរក្សាឲ្យបាននៅសុខសន្តិភាពនឹងការអភិវឌ្ឍនិងបន្តការបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាតទៅ